Channel Son KA សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសន្តិសុខនិងសង្គមក្តៅក្តៅបាក់អគារកម្ពស់7ជាន់នៅខេត្តកែបខេត្តកែបព័ត៌មានបឋមអភិបាលរងខេត្តកែបលោកអ៊ុងឆាយបានថ្លែងប្រាប់បណ្ដាញអ្នកសារព័ត៌មានឲ្យដឹងថានៅមុននេះបន្តិចនាល្ងាចថ្ងៃទី3ខែមករាឆ្នាំ2020នេះមានការបាក់អគារកម្ពស់7ជាន់នៅខេត្តកែបក្បែរវត្តសូមាធិតាមព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាករណីបាក់អគារនេះបណ្ដាលឲ្យសង្កត់កម្មករជាច្រើននាក់ជាប់នៅខាងក្នុងព័ត៌មានលម្អិតនិងផ្សាយជូននៅពេលក្រោយមានវីដេអូនៅខាងក្រោមសូមអរគុណបងប្អូនទាំងអស់គ្នាជួបខ្ញុំនឹងព័ត៌មានទី2ទស្សនារូបភាពអាគារកាលមុនបាក់រលំពិតជាសងខ្ពស់មែនមិនតែប៉ុណ្ណោះថែមទាំងខេត្តកែបដំណឹងបឋមមហាជនជាច្រើនបានការភ្ញាក់ផ្អើលជាខ្លាំងបើតាមប្រភពប្រជាពលរដ្ឋម្នាក់ដែលគាត់រស់នៅក្បែរទីតាំងកន្លែងកើតហេតុបានបង្ហោះទិដ្ឋភាពរូបថតនៃសំណង់អគារខាងលើនៅពេលមិនទាន់បាក់រលំនឹងបានសរសេរថាសូមចូលរួមសោកស្ដាយដល់ជនរងគ្រោះថ្នាក់បាក់អគារនៅខេត្តកែបទើបតែថត់មិញមិញថ្ងៃនេះបាក់រលំបាត់មិនដឹងមានមនុស្សប៉ុន្មាននាក់ជាប់នៅក្នុងនឹងទេព្រះអើយសូមទេវតាជួយកុំឲ្យមានអ្នកស្លាប់អីដោយឡែកអាគារមួយកន្លែងកម្ពស់7ជាន់នៅតាមផ្លូវឡើងទៅមណ្ឌលវិបស្សនាធុរៈក្នុងក្រុងកែបស្ថិតក្បែរវត្តសមាធិបានបាក់រលំនៅវេលាម៉ោងជាង4ល្ងាចថ្ងៃទី3ខែមករាឆ្នាំ2020នេះដែលបានបណ្ដាលឲ្យធ្វើឲ្យកម្មករបម្រើការងារនៅក្នុងនោះជាប់ក្នុងគំនរសំណងប្រហែលជិត40នាក់មិនទាន់ដឹងថាស្លាប់ឬរស់ប៉ុន្មាននាក់នៅឡើយទេជាស្ដែងទន្ទឹមនឹងសោកនាដកម្មមួយនេះដែរគេនៅមិនទាន់ដឹងច្បាស់នៅឡើយចំពោះមូលហេតុនៃការបាក់រលំអគារនេះទេបច្ចុប្បន្នសមត្ថកិច្ចនិងក្រុមសង្គ្រោះបាននិងកំពុងអន្តរាគមន៍នៅកន្លែងកើតហេតុយ៉ាងដុតដៃដុតជើងដើម្បីជួយជនរងគ្រោះចេញផុតពីគ្រោះថ្នាក់មួយនេះសូមទស្សនារូបភាពខាងក្រោមមកជួបខ្ញុំនឹងព័ត៌មានជាតិទី3សម្ដេចតេជោនឹងចេញទៅខេត្តកែបនៅពេលបន្តិចទីនេះដើម្បីចូលរួមដឹកនាំការរុករកសង្គ្រោះកម្មករដែលកំពុងជាប់នៅក្រោមអាគារដែលដួលរលំមុននេះបន្តិចសម្ដេចតេជោបានបង្ហោះឲ្យដឹងថាខ្ញុំនឹងចេញទៅខេត្តកែបនៅពេលបន្តិចទៀតនេះដើម្បីចូលរួមដឹកនាំការរុករកសង្គ្រោះកម្មករដែលកំពុងជាប់នៅក្រោមអាគារដែលដួលរលំគូបញ្ជាក់ថាមានករណីបាក់អាគារកម្ពស់7ជាន់នៅខេត្តកែបដោយប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថាមានមនុស្សនៅក្នុងអាគារខណៈនេះសមត្ថកិច្ចកំពុងតែស្ថិតនៅក្នុងកន្លែងកើតហេតុបានជួយសង្គ្រោះបានជួយរងគ្រោះចំនួន5នាក់នៅសល់ប្រហែលជា20ទៅ30នាក់ទៀតនៅក្រោមអាគារហេតុការណ៍នេះបានកើតឡើងនៅរសៀលថ្ងៃទី3ខែមករាឆ្នាំ2020នៅជិតវត្ត
សមាធិក្រុងកែបខេត្តកែបសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទមកជួបខ្ញុំនឹងព័ត៌មានទី4ទេសរដ្ឋមន្ត្រីគុណគៀមនឹងចុះទៅកន្លែងកើតហេតុបាក់រលំអគារនៅខេត្តកែបភ្លាមៗដើម្បីជួយដល់កែបប្រិយមិត្តជាច្រើនមានការរន្ធត់ចិត្តជាខ្លាំងដោយអគារមួយកន្លែងកំពស់7ជាន់នៅតាមផ្លូវឡើងទៅមណ្ឌលវិបស្សនាធុរៈក្នុងក្រុងកែបស្ថិតនៅក្បែរវត្តពោធិបានបាក់រលំនៅវេលាម៉ោងជាង4ល្ងាចនាថ្ងៃទី3ខែមករាឆ្នាំ2020នេះដែលបានបណ្ដាលឲ្យធ្វើការមកករោងចក្រការងារនៅក្នុងនោះជាប់ក្នុងគំនរសំណង់ប្រហែលជិត40នាក់មិនទាន់ដឹងថាស្លាប់ឬរស់ប៉ុន្មាននាក់នៅឡើយទេដោយឡែកទន្ទឹមនឹងសោតតកម្មមួយនេះដែលគេមិនទាន់ដឹងច្បាស់នៅឡើយចំពោះមូលហេតុនៃការបាក់រលំអគារនេះទេបច្ចុប្បន្នសមត្ថកិច្ចនិងក្រុមសង្គ្រោះបាននឹងកំពុងអន្តរាគមន៍នៅកន្លែងកើតហេតុយ៉ាងដុតដៃដុតជើងដើម្បីជួយជនរងគ្រោះចេញផុតពីគ្រោះថ្នាក់មួយនេះជាស្ដេចបន្ទាប់ពីទទួលបានដំណឹងដ៏រន្ធត់ស្ដីពីសោតនាដកម្មបាក់រលំអគារកម្ពស់7ជាន់ខាងលើរូបលោករួចមកភ្លាមៗនោះលោកទេសរដ្ឋមន្ត្រីគុណគៀមអនុប្រធានមន្ទីរទី1អាជ្ញាធរជាតិគ្រប់គ្រងគ្រោះមហន្តរាយបានដឹងនិងកំពុងធ្វើដំណើរដោយជិះអូថុំភេទចៈមកកាន់ទីកន្លែងកើតហេតុខាងលើនេះដើម្បីដឹកនាំបញ្ជាសង្គ្រោះផ្ទាល់តែម្ដងសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា